ចាសសួស្តីបងប្អូនដែលតាមដានកម្មវិធីផ្សាយរបស់យើងខ្ញុំចាសវើកម្មវិធីសាស្ត្រជាថ្មីចាសតេតតងទៅនឹងព័ត៌មានសិល្បៈតារាតេតតងទៅនឹងគូដណ្ដឹងនៃប្រេតបង្ហាញសាច់សក់ខ្ចីលើឆ្នេរសមុទ្រមិនឲ្យចាញ់តារាបីចាសចង់ដឹងថាកម្រងរូបភាពរបស់គូដណ្ដឹងនៃប្រេតចាសស្រស់ស្អាតយ៉ាងណានោះសូមតាមដានព័ត៌មានលម្អិតនឹងរូបភាពជាមួយនឹងខ្ញុំ កន្លងមកស្របតែឃើញតារាល្បីៗបង្អួតសម្រាប់ជាមួយនឹងឈុតប៊ីគីនីមិនចេញសាច់សក់ខ្ចីរបស់ខ្លួននៅលើវាខ្សាច់ដ៏ស្រស់ស្អាតចាំងពីផ្ទៃសមុទ្រធ្វើឲ្យបុរសឆ្លក់វង្វេងដោយឡែកពេលនេះយើងសូមបង្វែរអារម្មណ៍ប្រិមិត្តមកទស្សនាសម្រាប់គូដណ្ដឹងតារាកំប្លែងវ័យក្មេងនៃប្រេតនៅលើឆ្នេរសមុទ្រវិញម្ដងប៉ុន្តែនៅក្នុងមុននេះបន្តិចកញ្ញាជាស្រីតីដែលជាគេស្គាល់ថាជាអនាគត ភរិយាពិធីករនឹងជាតារាកំប្លែងវ័យក្មេងនៃប្រេតបានបញ្ចេញរូបថតដ៏ទាក់ទាញជាច្រើនសន្លឹកនៅបណ្ដាញសង្គម Facebook ផ្លូវការរបស់នាងជាមួយនឹងសម្រាប់ដ៏ស្រស់ស្អាតគួរឲ្យទាក់ទាញបំផុតមិនឲ្យចាញ់តារាល្បីៗប៉ុន្មានឡើយជាមួយនឹងសម្រាប់មិនឲ្យចាញ់តារាល្បីៗរបស់អនាគតកូនប្រសាស្រីតារាកំប្លែងជើងចាស់យាយយ៉យរូបនេះពិតជាទទួលបានការកោតសរសើរខ្លាំងមែនទែនពីបណ្ដាអ្នក ប្រើប្រាស់បណ្ដាញសង្គម Facebook ចង់ដឹងច្បាស់ថាគូដណ្ដឹងនៃប្រេសស្អាតយ៉ាងណាជាមួយនឹងទេសភាពដ៏ស្រស់ត្រកាលនៅឆ្នេរសមុទ្រខេត្តព្រះសីហនុសូមទស្សនារូបភាពខាងក្រោមជាមួយនឹងខ្ញុំចាស់នេះគឺជារូបភាពដ៏ស្រស់ស្អាតរបស់គូដណ្ដឹងនៃប្រេសផងដែរចាស់ ចាក់គឺពិតជាស្រស់ស្អាតមែនទែនតកតទៅនឹងសម្រាប់របស់កញ្ញាផងដែរចាចាឥឡូវនេះចាព័ត៌មានថ្ងៃនេះក៏បានបញ្ចប់ទៅហើយដែរអរគុណប្រិមិត្តដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃតាមដានលើ YouTube Stand Up Channel របស់យើងខ្ញុំចាប្រសិនបើលោកអ្នកចង់ទទួលបានព័ត៌មានថ្មីៗក្តៅៗហើយទាន់ហេតុការណ៍នោះសូមជួយ subscribe លើ YouTube Stand Up Channel របស់យើងខ្ញុំផងចាប្រសិនបើមានទិព្វសម្ដីទាំងណាមិនសមរម្យនោះក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរចាសូមអរគុណក៏សូមជម្រាបលា